មិនមែនក្រុមបាតតអ្នកមានបុណ្យ AC បាសេឡូណានោះទេប៉ុន្តែក្លឹបបាតតនៅក្នុងក្របខ័ណ្ឌព្រីមៀរលីកមួយនេះទេដែលមានសង្ឃឹមច្រើនជាងគេក្នុងការចុះហត្ថលេខាទៅលើកីឡាករខ្សែប្រយុទ្ធសេជីអូអាក្វេរ៉ូក្រុមបាតតមីឃីវមែនឆេស្ទ័រស៊ីធីទើបតែបានប្រកាសកាលពីពេលថ្មីៗកន្លងទៅនេះអំពីការចាក់ចេញរបស់កីឡាករខ្សែប្រយុទ្ធឆ្នាំសេជីអូអាក្វេរ៉ូនេះបំណាច់រដូវកាលនេះជាសញ្ញាកីឡាករ Aguero នឹងដើរចេញពីទឹកដីអ៊ីទីហ៊ាត់ក្នុងនាមជាកីឡាករដែលអាចរកបានក្របាល់បានច្រើនបំផុតនៅក្នុងប្រវត្តិសាស្ត្ររបស់ក្លឹបហើយមិនតែប៉ុណ្ណោះក្លឹបបាត់ត Manchester City ក៏នឹងសាងសង់រូបសំណាក់របស់កីឡាករសញ្ជាតិអាសង់ទីនដាក់នៅខាងមុខកីឡាដ្ឋានរបស់ខ្លួនផងដែរដើម្បីបង្ហាញអំពីការគោរពតែទោះជាយ៉ាងណាការចាក់ចេញនេះមិនមែនមានន័យថាកីឡាករសញ្ជាតិ Aguero នឹងបញ្ចប់អាជីពរបស់គេនៅក្នុងក្របខ័ណ្ឌ Premier League នោះឡើយស្របពេលដែលក្រុមបាត់ត Tokyo Chelseaត្រូវបានគេរាយការណ៍ថាកំពុងតែស្ថិតនៅក្នុងជំហរឈានមកគេដើម្បីចុះហត្ថលេខានាំយកកីឡាកររូបនេះដែលគ្មានតម្លៃខ្លួនយ៉ាងណាមិញកីឡាករវ័យ32ឆ្នាំរូបនេះត្រូវបានទទួលការចាប់អារម្មណ៍ពីសំណាក់ក្លឹបបាតតជាច្រើននៅជុំវិញទ្វីបអឺរ៉ុបដែលក្នុងនោះក៏មានដូចជាក្លឹបបាតតកំភ្លើងធំអាសណោះបាសេឡូណារៀលម៉ាឌ្រីតនិងប៉ារីសសាំងហ្សឺម៉ាំងជាដើមប៉ុន្តែយ៉ាងណាក៏ដោយចំណងចំណោទចិត្តរបស់កីឡាករអាក្វេរ៉ូគឺចង់បន្តលេងនៅលីគកម្ពុជាអង់គ្លេសបន្តទៀតព្រោះគេយល់ថានៅតែអាចផ្ដល់នូវអ្វីបានច្រើនសម្រាប់ប្រទេសមួយនេះគួររំលឹកផងដែរថាក្លឹបបាត់តតៅឃ្យូ Chelsea ធ្លាប់ចង់ចោទហត្ថលេខាជាមួយនឹងកីឡាករ Sergio Aguero ក្នុងឆ្នាំ2011នៅពេលដែលគាត់កំពុងចំណាយពេលលេងឲ្យក្រុមបាត់ត Atletico Madrid ហើយបច្ចុប្បន្ននេះក្លឹបរបស់គ្រូបង្វឹកលោក Thomas Tuchel ត្រូវបានគេយល់ថាគឺជាក្លឹបតែមួយគត់ដែលអាចមានលទ្ធភាពផ្តល់ជូនប្រាក់ឈ្នួលប្រមាណ13លានផោននៅក្នុងរដូវកាលសម្រាប់កីឡាករខ្សែប្រយុទ្ធរូបនេះជុំពេលដែលក្លឹបធំធំផ្សេងទៀតកំពុងតែមានវិបត្តិហិរញ្ញវត្ថុកីឡាករខ្សែបម្រើជាស៊ីលីនការ្ដបានទាមទារលក្ខខណ្ឌចំនួន2ពីក្រុមបាត់តបីសាច់ក្រហម Manchester United ប្រសិនបើចង់បានរកគេត្រឡប់ទៅវិញកីឡាករជាស៊ីលីនការ្ដដែលជាង2ឆ្នាំមកហើយគេមិនបានលេងល្អនោះទេហើយទើបតែរយៈពេលចុងក្រោយបន្ទាប់ពីផ្ទេរទៅកាន់ក្រុមបាត់ត West Ham United កីឡាករសញ្ជាតិអង់គ្លេសធ្វើបានយ៉ាងល្អលើសពីការរំពឹងទុកហើយនៅ7ប្រកួតគេរកបានក្របាល់5គ្រាប់និងអេស៊ីបាន3លើកមានដំណឹងថាក្រុមបាត់ត West Ham ក៏បានចាប់ចិត្តទៅលើកីឡាករលីនកាតណាដែរដែលមិនចង់ឲ្យរកគេវល់ត្រឡប់ទៅកាន់ក្លឹបចាស់របស់ខ្លួនវិញនោះទេតែសម្រាប់សម័យខ្លួននៅតែគិតអំពីក្លឹបអាណាព្យាបាលជាធំតែក៏ទាមទារនៅលក្ខខណ្ឌពីរដែរដើម្បីអាចយកគ្រប់គ្រងត្រឡប់ទៅកាន់ទឹកដីអូត្រាហ្វូតជាមួយនឹងគុណភាពពេញលេញដោយសប្ដាហ៍ថ្ងៃបើជឿទៅតាមរបាយការណ៍ពី ESPN បានចុះផ្សាយថាកីឡាករខ្សែបម្រើប្រយុទ្ធរំនេះបានទាមទារលក្ខខណ្ឌទី1គឺឲ្យក្រុមបាត់ត Manchester United ធានាបានថារូបគេនឹងអាចចូលរួមការប្រកួតជាប្រចាំនៅការបង្ហាញខ្លួននៅជម្រើសដំបូងដែលមិនចង់ឈរជើងដោយគ្មានឈ្មោះសម្បីតែបំរងដោយកាលពីមុននោះឡើយលក្ខខណ្ឌទី2គឺសូមឲ្យក្រុមបាត់ត Manchester United បន្តកុងត្រាថ្មីសម្រាប់ខ្លួនព្រោះកុងត្រាបច្ចុប្បន្នមានសុពលភាពត្រឹមឆ្នាំ2022តែប៉ុណ្ណោះយ៉ាងណារឿងនេះមិនមែនជារឿងងាយស្រួលដែលក្រុមបាត់ត Manchester United ក្នុងការធ្វើព្រមតាមនោះទេព្រោះនៅតំបន់បម្រើបច្ចុប្បន្នគឺកំពុងតែកោជើងជាពិសេសគឺរ៉ូរបស់កីឡាករជីស៊ីលីនការ្ដគឺជួនរ៉ូរបស់កីឡាករខ្សែបម្រើ Bruno Fernandes ថែមទៀតអញ្ចឹងគឺមិនអាចក្រុមបាត់តបិសាច់ក្រហមលះបង់រ៉ូតនោះទៅឲ្យកីឡាករលីនការ្ដហើយដាក់កីឡាករ Bruno Fernandes ឲ្យនៅបម្រុងនោះឡើយអេម៉ូសិនបាទទោះបីជាបានបង្ហាញការគោរពក៏ដោយប៉ុន្តែវ៉ែនរនីមិនជឿថាសឺជីអូអាក្វេរ៉ូគឺជាកីឡាករបរទេសដែលល្អបំផុតនៅក្នុងក្របខ័ណ្ឌព្រីមៀរលីកទេខ្ញុំចាលោកវ៉ែនរនីបានបង្ហាញការគោរពរបស់គាត់ទៅលើកីឡាករខ្សែប្រយុទ្ធសឺជីអូអាក្វេរ៉ូចំពោះអាជីពជាកីឡាករបាល់ទាត់ដ៏អស្ចារ្យរបស់គេជាមួយនឹងក្រុមបាល់ទាត់មីឃែល Manchester City នេះពេលកន្លងមកប៉ុន្តែទោះជាយ៉ាងណាគាត់នៅតែជឿជាក់ថាកីឡាករសញ្ជាតិអាហ្សង់ទីរំនេះមិនមែនជាកីឡាករបរទេសដែលល្អបំផុតនៅក្នុងប្រវត្តិសាស្ត្រក្របខ័ណ្ឌព្រីមៀរលីកឡើយជាសញ្ញាក្លឹបបាត់ត Manchester City បានធ្វើការប្រកាសកាលពីថ្ងៃច័ន្ទថាកីឡាករ Aguero នឹងត្រូវដាច់ចេញពីក្រុមនាពេលដែលកុងត្រាក់របស់គេត្រូវផុតកំណត់នៅរដូវក្តៅខាងមុខនេះហើយមិនតែប៉ុណ្ណោះ Aguero នឹងចាកចេញទៅក្នុងនាមជាអ្នករបានក្របាល់ច្រើនជាងគេបំផុតរបស់ក្លឹបដែលបានសិតបញ្ចូលទីចំនួន257គ្រាប់ក្នុងការបង្ហាញខ្លួនចំនួន384ប្រកួតលើពីនេះកីឡាករវ័យ32ឆ្នាំក៏អាចនឹងបានថែមពីរង្វាន់ក្របខ័ណ្ឌព្រីមៀរលីកលើកទី5ឲ្យក្លឹបរបស់គេនៅចុងបញ្ចប់រដូវកាលនេះផងដែរ
Hoi yan amanh da ni ye om pi ka chai chai ni atai ta khsae prayut robas krom batot 3 sai krom Manchester United nu ko lok van roni ban banhang om pi ka krup robas khluon chompu kelako rom ni tha kot keu pot chea mneak neu khlong chnam kelako dai chnam chnam neu khlong krop khan premier league kot keu ban sthat neu ti no kot keu chea kelako dai chnam hoi kot ban banhang phiep dai thlo neu khlong krop khan premier league ning keu chea kelako khsae prayut dai chnam mneak neu khlong piphop lok tam tusna robas khnyom khnyom kroan tae chong op o sa to do kot chompu achiep robas kot neu ti ni ប៉ុន្តែទោះជាយ៉ាងណាវ៉ែនរ៉ូនីនៅតែមិនទាន់គិតថាអាក្វេរ៉ូគឺជាកីឡាករបរទេសដែលឆ្នើមបំផុតនៅក្នុងប្រវត្តិសាស្ត្រក្របខ័ណ្ឌព្រីមៀរលីកនោះទេដោយអតីតខ្សែប្រយុទ្ធរបស់ក្រុមបាល់ទាត់ជម្រើសជាតិអង់គ្លេសរំនេះបែរជាដាក់ឈ្មោះវីរៈបុរសរបស់ក្រុមបាល់ទាត់កំភ្លើងថមអាសណលលោកធេរីហេនរីជំនួសវិញ Emoção ក្រុមបង្វឹកលូមីហ្គែលអាទេតាកំពុងលួងលោមឲ្យកីឡាករសិជអូអាក្វេរ៉ូផ្ទេមកកាន់ក្លឹបបាតតកំភ្លើងធំអាសណលក្រុមបង្វឹកលូមីហ្គែលអាទេតាដែលជាអ្នកចាត់ការក្រុមបាតតកំភ្លើងធំអាសណលបានកោតសរសើរទៅលើកីឡាករសិជអូអាក្វេរ៉ូចំពោះសមត្ថភាពក្នុងការសួរបាល់បញ្ចូលទីកន្លងមកសូរពេលដែលអ្នកចាត់ការរំលឹកទទួលបានដំណឹងថាកីឡាករសិជអូអាក្វេរ៉ូត្រៀមនឹងដើរចេញពីក្លឹបបាតតមែនឆេស្ទ័រស៊ីធីនេះចង់រដូវកា
ជាមួយនឹងក្រុមហ៊ុនអាស៊ីបាសេឡូណាជាងព្រោះនៅទីនោះគឺមានភ្ជាប់ទំនាក់ទំនងជាមួយនឹងកីឡាករមិត្តរូបសញ្ជាតិកីឡាករលីអូណែលមេស៊ីជាមួយគ្នានេះផងដែរក៏មានដំណឹងទៀតថាក្រុមបាត់តតបីសាច់ក្រហមម៉ែនឆេស្ទើយូណៃតេតក្រុមបាត់តតតូក្យូឆែលស៊ីនិងក្រុមបាត់តតបារីសាំងហ្សឺម៉ាំងក៏ត្រូវបានបង្ហាញចំណាប់អារម្មណ៍ទៅលើកីឡាករខ្សែប្រយុទ្ធសញ្ជាតិអាស្តង់ទីនរូបនេះផងដែរ Emoção. អកអាត់មិតក្រុមបាតតបារីសាំងហ្សឺម៉ាំងកាត់តែចង់លក់កីឡាករឃ្លៀនអឹមបាប៉េចាញ់ហើយនិងសុកចិត្តបញ្ចុះតម្លៃមកត្រឹមប៉ុណ្ណេះក្រុមមកធ្លាប់មានរបាយការណ៍ថាក្រុមបាតតបារីសាំងហ្សឺម៉ាំងបានដាក់តម្លៃប្រមាណ 225 លានអឺរ៉ូសម្រាប់ក្លឹបណាដែលចង់ផ្ទេរយកកីឡាករឃ្លៀនអឹមបាប៉េចេញពីទឹកដីបារាំង ជាមួយតម្លៃដ៏កប់ពពកនេះគឺមិនទាន់មានក្លឹបណាហាក់ចេញតម្រុយវិជ្ជមានថាមានលទ្ធភាពទៅដល់នោះទេ យានាមិញក្លឹបបាត់តបារាំងក៏ព្រមទម្លាក់តម្លៃខ្លួនរបស់យុវជនខាងលើនោះក៏ដោយសារតែអស់ការអត់ធ្មត់ចំពោះការចរចាជាមួយនឹងកីឡាករក្រុមនេះក្នុងការបន្តគងត្រាថ្មីសុពលភាពគងត្រារបស់គេគឺត្រូវផុតកំណត់នៃឆ្នាំក្រោយ2027បែបនេះប្រសិនបើក្លឹបមិនជោគជ័យទៅលើការបន្តគងត្រាថ្មីរដូវក្តៅខាងមុខនេះទេរដូវការក្រោយប្រឈមមុខទៅនឹងការបាត់បង់រូបគេដោយគ្មានតម្លៃខ្លួនសូម្បីតែមួយសែន ព្រោះពីលេប៉ារីសែនបានចុះផ្សាយថាក្រុមបាត់តរវិរិសាំងសេម៉ាំងកាន់តែអស់ការអត់ធ្មត់ជួបនឹងកីឡាករឃ្លៀនអឹមបាប៉េហើយស្ថានភាពនៃការចរចារវាងកីឡាករក៏ពិបាកនឹងសម្រេចថែមទៀតអញ្ចឹងក្លឹបសុកចិត្តបានថ្លៃទាបដោយបន្ថយតម្លៃមកសល់ត្រឹមតែ150លានទៅ150ដុល្លារវិញដែលនេះគឺរាប់ថាសំឡំមកបំផុតហើយ គួរមើលផែនការក្លឹបដែលចង់បានកីឡាករឃ្លៀនអឹមបាប៉េដែលមានដូចជាក្លឹបបាត់តរីម៉ាឌ្រីតនិងលីវើពូលតែក្រាន់តែក្រុមបាត់តរសាច់សូរីម៉ាឌ្រីតគឺមានភារកិច្ចខ្ពស់ជាងព្រោះទំនាក់ទំនងរវាងប្រធានក្លឹបទាំងពីរគឺមានភាពល្អប្រសើរច្រើន